ង់ហ៊ានកាលពីព្រេងនាយមានបុរសម្នាក់ឈ្មោះគង់មានប្រពន្ធ2មួយឈ្មោះអាងអាំមួយឈ្មោះនាងគុំថ្ងៃមួយអ្នកគង់នាំប្រពន្ធទាំងពីរនាក់ទៅសួរបងប្អូននៅស្រុកឆ្ងាយតាមផ្លូវនៅស្រុកនោះមានខ្លាសាហាវអ្នកគង់បណ្ដាប្រពន្ធទាំងពីរនាក់ទៅដល់ព្រៃធំមួយចិត្តស្រុកគេព្រៃនោះតែងមានខ្លាដេញខាំមនុស្សក្របីគូស៊ីតែរឿយរឿយលុះអ្នកគង់ទៅដល់កន្លែងនោះខ្លាក៏ស្ទុះចេញស្រែកសន្ធាប់ពីចម្ងាយមកអ្នកគង់រត់ចូលរូងឈើញ័រដៃញ័រជើងរាកនោមប្រុសភ័យណាស់នាងអាំនិងនាងគុំខំប្រូតគ្នាវេរខ្លានោះស្លាប់ទៅឯអ្នកគង់ឃើញប្រពន្ធវេរខ្លាស្លាប់ហើយបានស្ទុះមនីមនីចេញពីរូងឈើមកយកដំបងវេរខ្លាស្លាប់ស្រាប់នោះថាទៀតធ្វើជាមកវាយថែមទៀតប្រពន្ធទាំងពីរបន្ទោសប្តីថាខ្លាគេវាយងាប់ហើយធ្វើជាមកវាយថែមទៀតប្រុសអីក៏កំសាញីដូច្នេះអ្នកកងជេរបំពេញទៅប្រពន្ធថាមិនដែលមានស្រីណាវាយខ្លាស្លាប់ទេមានតែប្រុសទើបហ៊ានវេខ្លាទិលតែស្លាប់ហើយអ្នកគង់ក៏បានបោចវួរចងខ្លានោះនាំប្រពន្ធផ្សែងចូលទៅក្នុងស្រុកអស់លោកអ្នកស្រុកឃើញអ្នកគង់ផ្សែងខ្លាមកគេបបោគ្នាទៅមើលពីពេញហើយគេសួរថាឯងធ្វើដូចដេចបានជាបានខ្លានេះត្បិតខ្លានេះសាហាវណាស់វាតែងខំមនុស្សមនីក្របីគូស៊ីច្រើនណាស់ហើយប្រពន្ធអ្នកគង់ក៏និយាយកាប់អ្នកស្រុកថាអ្នកគង់គាត់ឃើញខ្លាវាបោលមកគាត់រត់ចូលក្នុងរូងឈើខ្ញុំពីរអ្នកជាស្រីស្រីប្រូតគ្នាវាខ្លាទិលតែស្លាប់អ្នកគង់ឮប្រពន្ធនិយាយប្រាប់គេដូច្នេះក៏បញ្ជូររំលោភទៅលើប្រពន្ធថាមិនដែលមានស្រីណាខ្លាំងពូកែហ៊ានវេខ្លាស្លាប់ទេមានតែប្រុសទើបខ្លាំងពូកែហ៊ានវេខ្លាឲ្យស្លាប់បានអ្នកគង់ក៏អួតប្រាប់នៅស្រុកថាកាលដែលខ្លានេះស្ទុះមកនឹងខំខ្ញុំដូច្នេះខ្ញុំក៏ដាក់ស្នេតគុណដូច្នេះឯងបានជាវេវាបានហើយអ្នកគង់ធ្វើជាលោតគុណវេខ្លាឲ្យអ្នកស្រុកមើលអែអស់អ្នកស្រុកកោតខ្លាចអ្នកគង់រាល់គ្នាហើយឲ្យឈ្មោះថាគង់ហ៊ានតាំងពីថ្ងៃនោះមកឮល្បីឈ្មោះគង់ហ៊ានជាអ្នកពូកែចេះគុណវេខ្លាស្លាប់រឿងនេះជ្រាបដល់ស្ដេចស្ដេចក៏យកទៅចិញ្ចឹមធ្វើជាសេនាសម្រាប់ច្បាំងសង្គ្រាមលុះយូរបន្តិចទៅជូនជាមានសឹកគេលើកមកច្បាំងយកនគរស្ដេចទ្រង់ប្រើគង់ហ៊ានឲ្យទៅច្បាំងគង់ហ៊ានឮស្ដេចទ្រង់ប្រើឲ្យទៅជួយច្បាំងសឹកដូច្នេះភ័យណាស់ពុំដឹងបើគិតដូចម្ដេចនឹងមិនទៅច្បាំងមិនបានត្បិតស្ដេចទ្រង់ប្រើហើយខ្លួនបានទាំងល្បីឈ្មោះជាអ្នកខ្លាំងពូកែផងត្រឡប់មកវិញដេកសន្ធឹកសន្ធឹងសន្ធៃអត់បាយប្រពន្ធ
ទាំងពីរអ្នកចូលទៅសួរថាម្តេចបានជាអ្នកដេកអត់បាយដូច្នេះមានបើហេតុភេទអ្វីប្រការដូចម្តេចគង់ហ៊ានប្រាប់ថាត្បិតស្ដេចត្រង់ប្រាប់បងឲ្យទៅច្បាំងសឹកឥឡូវនេះបងខ្លាចសឹកនោះណាស់មិនដឹងបើគិតដូចម្តេចទេប្រពន្ធឆ្លើយឡើងថាអ្នកកំប្រួយចិត្តធានាលើខ្ញុំទាំងអស់អ្នកក្រោកឡើងវិសាបាយឲ្យឆ្អែតងូតទឹកឲ្យស្រួលខ្លួនចុះគង់ហ៊ានលើប្រពន្ធលងលោមដូច្នោះបានធូរក្នុងចិត្តក្រោកឡើងងូតទឹកស៊ីបាយរៀបគ្រឿងប្រដាប់ទៅច្បាំងលុះរៀបរួចហើយដល់បានពេលល្អក៏ចូលទៅក្រាបបង្គំលាស្ដេចចេញទៅច្បាំងយកទាំងប្រពន្ធទៅផងគង់ហ៊ានជីកខាងក្បាលដំរីប្រពន្ធជីកខាងក្រោយមានរេពលហែហោមអមមកក្រោយជាក្បួនទួបត្រៀបត្រាពីពេញលុះចិត្តទៅដល់ខ្មាំងសត្រូវមើលឃើញច្បាស់ប្រកតគង់ហ៊ានភ័យណាស់លិចអាចលិចនោមញ័រដៃជើងដូចគេអង្រូនក្បាលដំរីអែដំរីគិតស្មានថាគេអង្រូនឲ្យខ្លួនបលចូលក៏ចេះតែបលសម្រុកចូលទៅមុនរែពលទាំងអស់គ្មាននរណាតាមទាន់ហើយខ្មាំងត្រូវឃើញគង់ហ៊ានបំបលដំរីចូលដូច្នេះគិតស្មានថាមេទួបនេះពូកែណាស់ក៏បាក់ទួបចាញ់រត់យកតែព្រឹសអាយុដល់ខ្លួនទៅគង់ហ៊ានឃើញខ្មាំងរត់ទៅអស់ក៏ធ្វើជាអូតក្អេងក្អាងឲ្យអស់នាមើននឹងរែពលកោតខ្លាចអស់នាមើនឃើញគង់ហ៊ានលិចអាចដាក់ក្បាលដំរីស្អុយពីសពេញដូច្នេះគេសួរថាលោកមេទួបថ្្វីក៏លិចលាមកដូច្នេះគង់ហ៊ានឆ្លើយឡើងថាបើកុំតែច្បាំងនឹងសត្រូវហើយឈឺផ្ទៃនឹងចុះទៅដោះຕົកសត្វឯណាបានមានតែដោះຕົកសត្វលើក្បាលដំរីដូចនេះឯងបើរវល់តែដោះຕົកសត្វខ្មាំងវាកាប់ស្លាប់ឥតអំពើទៅហើយឬអស់នាមើលនឹងរែពលឬគង់ហ៊ាននិយាយដូចនេះអ្នកខ្លះមានប្រាជ្ញាគេដឹងថាគង់ហ៊ានខ្លាចអ្នកខ្លះមិនសូវមានប្រាជ្ញាក៏កោតខ្លាចគង់ហ៊ានណាស់ឯគង់ហ៊ានបានឈ្នះទ្រពទួបត្រឡប់ចូលមកក្នុងនគរវិញហើយចូលទៅក្រាបថ្វាយបង្គំស្ដេចស្ដេចទ្រង់ជ្រាបថាគង់ហ៊ានទៅច្បាំងឈ្នះដេញខ្មាំងរត់ខ្ចាត់ខ្ចាយអស់ទៅទ្រង់ត្រេកអរណាស់ទ្រង់ព្រះរាជទានយសស័ក្តិជានិមន្តធំហើយព្រះរាជទានព្រះរាជទ្រព្យគ្រឿងបណ្ណាការជាច្រើនតាំងអំពីថ្ងៃនោះមកគង់ហ៊ានរឹតតែអូតខ្លាំងពូកែក្អេងក្អាងឡើងទៀតលុះក្រោយមកទៀតមានក្រពើសាហាវមួយចេះតែដេញខំអស់មនុស្សម្នាអ្នកឈ្មោះជួយលក់ដោដើររកស៊ីខាងជើងទឹកជើងកំពង់គេខ្លាចរអាគ្រប់គ្នាមិនដែលមានអ្នកណាហ៊ានចុះមួយទឹកឬដើរងូតសោះអស់រះលំបាកចិត្តណាស់រឿងនោះក៏ជ្រាបទៅដល់ស្ដេចស្ដេចទ្រង់ត្រាស់ប្រើឲ្យគង់ហ៊ានទៅចាប់ក្រពើហើយគង់ហ៊ានលើប្រឹសបន្ទូលដូច្នោះនឹកភ័យណាស់ប៉ុន្តែមិនហ៊ានទៅតឹងប្រឹសបន្ទូលក៏ទទួលថា
នឹងយកអាសាសូមទ្រង់កំប្រួយប្រតីកុងហ៊ានត្រឡប់មកដល់ផ្ទះនិយាយនឹងប្រពន្ធថាគេអើយឥឡូវនេះស្ដេចទ្រង់ប្រើយើងឲ្យទៅចាប់ក្រពើក្នុងទន្លេត្បិតក្រពើសាហាវណាស់ម្ដងនេះឃើញជាមិនរួចខ្លួនទេមកជាក្រពើខំស្លាប់មិនខានពីមុននៅលើគោកក្រិននឹងមើលទៅឃើញឥឡូវនេះនៅក្នុងទឹកធ្វើដូចម្ដេចនឹងភេចរួចប៉ុន្តែស្ដេចទ្រង់ប្រើហើយនឹងមិនទៅក៏មិនបានបើដូច្នេះមានតែទៅលូតទឹកឲ្យក្រពើខំស្លាប់តែម្ដងទៅកុងហ៊ានគិតគ្នានឹងប្រពន្ធដូច្នេះហើយក៏ហៅអស់កូនក្មួយមកធ្វើជាទៅចាប់ក្រពើអស់មនុស្សម្នាមហាជនបានលឺថាកុងហ៊ានបានទៅចាប់ក្រពើក៏បបោគ្នាទៅមើលពីបាញ់លោកកុងហ៊ានទៅដល់កំពង់ទឹកបានឃើញក្រពើហែលមកប្របច្រាំងត្រង់ទីដែលមានដើមឈើពីរដើមដុះជិតគ្នាមានប្រគៀបគាត់ក៏ស្ទុះលោតចុះទៅក្នុងទឹកត្រង់ទីនោះដោយគិតថាលោតទៅឲ្យក្រពើវាខំឲ្យស្លាប់ទៅចុះប៉ុន្តែក្រពើវាលឺសូរសន្ធឹកកុងហ៊ានលោតចុះក៏ភ្ញាក់ព្រឺតប្រឹងលោតឡើងដោយគេប្រហកក្នុងប្រគៀបឈើជាប់កណ្ដាលខ្លួនរុញទៅមុខក៏មិនរួចថយក្រោយក៏មិនរួចកុងហ៊ានមុជទៅក្នុងទឹកងើបឡើងឃើញក្រពើជាប់នឹងដើមឈើដូច្នេះស្រែកបង្គាប់កូនក្មួយឲ្យយកលំពែងមកចាក់កាប់ក្រពើនោះស្លាប់ទៅឯអ្នកដែលមើលទាំងប៉ុន្មានគេគិតស្មានថាកុងហ៊ានចាប់ក្រពើបោះមកឲ្យជាប់នឹងដើមឈើក៏កោតខ្លាចកុងហ៊ានក្រៃពេកកុងហ៊ានបានឃើញក្រពើស្លាប់ដូច្នេះក៏រឹតតែក្អេងក្អាងអូតខ្លាំងពូកែឡើងខ្លាំងពូកែឡើងទៀតហើយចូលទៅក្រាបទូលស្ដេចតាមខ្លួនបានចាប់ក្រពើចោលឡើងមកលើគោកស្ដេចក៏ទ្រង់ព្រះសពហរតីប្រោះព្រះរាជទានយសៈសិខីភាពឲ្យកុងហ៊ានឡើងជាធំលើសពីមុនទៀតហើយទ្រង់ព្រះរាជទានទាំងអំណាចទាំងរង្វាន់ជាច្រើនសំណាប់យងដីស្រីយងប្រុស